Legendary តាន់ទេបងប្អូនមើលវីដេអូនេះយ៉ាងម៉េចដែរអញ្ចឹងនេះគឺជា stock ថ្មីរបស់ CK លក់ឡានជំរាបសួរបងប្អូនខ្ញុំនឹង review បង្ហាញនៅ stock ថ្មីតកូល Lexus បាទនេះគឺជា stock ថ្មីរបស់ CK លក់ឡានហើយបាទអូ Legendary មកគ្រឿងនេះគឺថាអស់ទាស់តែម្ដងអ្នកដែលមានបទពិសោធន៍ជាមួយមួយគ្រឿងនេះគឺប្រហែលជាមិនសាបរលាបទេអារម្មណ៍បើកបរមួយគ្រឿងនេះគឺជា Lexus 470ពណ៌ខ្មៅរហស្សនាមកបីខ្មៅបាទរលើបរលោងតែម្ដងពុកម៉ែបងប្អូននេះហើយស្តុកថ្មីអាយ៉ាបាទខ្ញុំមានបទពិសោធន៍បើកបរជាមួយមួយគ្រឿងនេះគឺថាជាប់ចិត្តតែម្ដងម៉ាស៊ីន8ជាន់ស្ទុះកម្លាំងខ្លាំងហើយអ្វីដែលពិសេសហ្នឹងគឺប្រព័ន្ធសុវត្ថិភាពនិងបូមក៏បែកឡើងចុះហ្នឹងមកឆ្ងាញ់តែម្ដងពុកម៉ែបងប្អូនឥឡូវនេះមានថ្មីមួយទៀតហើយខ្មៅស្អាតណាស់អំណាចតែម្ដងបងប្អូនបាទហើយពីមុខនេះបំពាក់ជាគៀងគុជស្លាកលេខភ្នំពេញឡាននេះគឺជាឡានឆ្នាំ01ពុកម៉ែបងប្អូនឡានផលិតឆ្នាំ01បំពាក់ជាគៀងគុជពីមុខហើយលេងតុបតែងស្រាប់ហើយយើងទៅអត់មើលខាងក្នុងបាទខាងក្នុងប្រភេទក្នុងលឿងកៅអីចុចបងប្អូនប្រភេទក្នុងលឿងកៅអីចុចកន្លែងដៃចកោតមានកាមេរ៉ាក្រោយបាទហើយប្រភេទដបូលបើកមានត្រីវិស័យបាទមានត្រីវិស័យក្រោយហើយស្បែកពុកកៅអីនេះគឺនៅមកស្អាតតែម្ដងបាទរៀបចំហើយបាទពុកម៉ែបងប្អូននេះគឺជាស្តុករបស់ CK លក់ឡានបាទពណ៌ខ្មៅស្អាតហ្នឹងបងប្អូនពេលប្រើប្រាស់គឺអំណាចតែម្ដងនេះពីជ្រុងខាងក្រោយអញ្ចឹងសូមជំរាបជូនពុកម៉ែបងប្អូនថាឥឡូវនេះខ្ញុំ CK លូឡានគឺមានស្តុកថ្មីមួយទៀតហើយជាប្រភេទ Lexus LX 470ឆ្នាំ01បាទប្រភេទដំបូលបើកឡាននេះនៅផែនស្អាតធានាជូនអត់កាត់តដូរពណ៌ទេនៅសំណុំដើមអត់មានប្រវត្តិកាយហ្គាសទេបើបទពិសោធន៍ជាក់ស្ដែងវិញម៉ាស៊ីនគឺបញ្ឆេះទៅឆេះស្ងាត់ល្អហើយរឿងឯកសារបងប្អូនឈៀអីរួចរាល់កំភ្លេជូនពុកម៉ែបងប្អូនបាទផ្នែកពីមុខក៏នៅតែស្អាតមិនចោល logo Lexus ទេបាទអក្សរ L តែម្ដងស្អាតណាស់បងប្អូនកាចតែម្ដងពណ៌ខ្មៅបាទប្រភេទដំបូលបើកមើលទៅមើលមើលមកជុំហើយមើលក្លុកក្លៀតអស់មើលទាំងទាំងខាងក្រោយលើចេញមកពីចុងក្រោយវិញបាទចេញមកពីចុងក្រោយនេះបងប្អូនជ្រុងខាងក្រោយទ្វារបើកលើក្រោមអូកម្រាលកម្រាលដាក់អីវ៉ាន់បាទនេះទ្វារបើកលើក្រោមបែបនេះពុកម៉ែបងប្អូនទ្វារបើកលើក្រោមបែបនេះបាទនៅក្នុងស្អាតពីដានអីអត់មានឆ្កេតឆ្កូតទេបាទនេះមានម៉ាស៊ីនត្រជាក់ពីលើពីដានអីមកឆ្ងាញ់ណាបាទទ្វារគឺបិទអាក្រោមមកបានយើងតម្លាក់ឲ្យលើមកអញ្ចឹងលឹបនៅសំណុំដើមគ្មានប្រវត្តិកាយហ្គាសទេបាទអូអស់តោះហើយខ្ញុំជិះស្រួលណាស់ សេរីចាស់តែតាន់ legendary នេះនេះអឺកៅអីជួរក្រោយគឺនៅសភាពស្អាតបែបនេះពុកម៉ែបងប្អូនកន្លែងដៃទ្វារស្រោបសិតតែ highlight ឈើពណ៌ឈើស្អាតណាកន្លែងដៃចកោតប្លុកតកងបាទប្លុកតកងកន្លែងប្រអប់លេខប្រអប់ចកឹះលេខពុកម៉ែបងប្អូននេះបាទនេះហើយបាទនេះអឺអានេះស្រោបបែបឈើមើលទៅប៉និតហ្មងអូជំនាន់អ៊ំអ៊ំសេរីចាស់ហ្នឹងគឺថាគាត់ប្រើគាត់ស្រឡាញ់ពពួកអញ្ចឹងជិះស្រួលជិះស្រួលហើយជិះទៅមានអារម្មណ៍ល្អទៅណាត់ជួបកិច្ចការងារចុះខេត្តទៅបេសកកម្មអូយមកឆ្ងាញ់ហើយជិះអាស្ដាយឡាននៅពេលដែលឡានជំនាន់នេះសេរីនេះហើយវានៅតែធន់មាំល្អគឺអត់ស្ដាយឡានទេហើយអឺកៅអីនេះគឺស្អាតស្រាប់ហើយបាទនេះកន្លែងជាកលេខបាទកន្លែងបជាជាកលេខកាពីតាអីហ្នឹងនេះពីដានពីដានស្អាតអាអត់មានស្នាមឆេះស្នាមអឺជ្រាបទឹកអីទេបាទគឺនៅស្អាតបាទអញ្ចឹងឥឡូវនេះគឺថាមានថ្មីមួយទៀតហើយបងប្អូនអើយស្អាតណាបាទនេះកាចតែម្ដងកាចតែម្ដង ខ្ញុំ ខ្ញុំនៅតែដាក់ដានជាប់ជាមួយបទពិសោធន៍នៃការបើកបរមួយគ្រឿងនេះឥឡូវទៅមើលប្លុកម៉ាស៊ីនខ្ញុំបើកប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនមើលបើកកន្លែងនោះកន្លែងនេះបបបាទអូ speaker Mark Levinson option របស់គេហ្នឹងស្អាតកន្លែងនេះកន្លែង set កៅអី set កៅអីបាទ speaker Mark Levinson បាទតោះទៅអត់មើលនៅប្លុកម៉ាស៊ីននេះខ្ញុំបាទអត់មើលមើលបើកកន្លែងណាកន្លែងនេះអញ្ចឹងយើងលុបដៃមកភឹប OK នេះបងប្អូនប្លុកម៉ាស៊ីនប្លុកម៉ាស៊ីននៅនៅស្អាតអាយុ01ឆ្នាំ01អាយុមិន01ឆ្នាំ01វាស្មើនឹងអាយុ24ឆ្នាំហើយបងប្អូនថ្នាំមុខនៅមួយឆ្ងាញ់ណាថ្នាំមុខនៅមួយឆ្ងាញ់ធានាជូនពុកម៉ែបងប្អូនអត់បុកប៉ះអត់កាត់តដូរពណ៌ទេនេះបាទអូអ្នកដែលចូលចិត្ត off road ចុះខេតទៅតំបន់ខ្ពស់ទាបអីហ្នឹងគឺមកឆ្ងាញ់ហើយបាទដំណើរកំសាន្តផ្លូវចិត្តឆ្ងាយព្រោះម៉ាស៊ីន V8 គឺរឿងសុវត្ថិភាពហ្នឹងគឺធានាជូនហើយប្រុងប្រយ័ត្នជាមួយនឹងការបើកបរហ្នឹងទៅគឺ OK បាទនេះគឺជាប្លុកម៉ាស៊ីនណាបងប្អូនបាទតម្លាក់ចុះវិញភ្លឹបបាទអញ្ចឹងនេះគឺជាស្តុកថ្មីណាបងប្អូនកបីខ្មៅ Lexus LX 470អូយរៀង SUV អត់សាបរលាបទេទោះបីចេញជំនាន់ថ្មីឆ្នាំ2025នេះក៏នៅតែរៀងតម្រង់តែមួយបាទហើយសម្រាប់470នេះបើយកទៅលេង off road ទៀតមកឆ្ងាញ់មកស្អាតជិះស្រួលជិះមិនរលាក់បូមក៏បែកឡើងចុះអីមកឆ្ងាញ់អញ្ចឹងសូមជម្រាបដល់ពុកម៉ែបងប្អូនថាស្តុកថ្មីមួយគ្រឿងនេះខ្ញុំ CK លោកឡានមានមួយទៀតហើយតកូ Lexus LX 470ពណ៌ខ្មៅឆ្នាំ01បើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ត្រូវការឡានមួយគ្រឿងនេះសូមតាក់ទងមកខ្ញុំដើម្បីទិញឡានមួយគ្រឿងនេះតម្លៃធូរទេបងប្អូន10000ស្ដើងឯងអាចជជែកតាមលេខទូរស័ព្ទចរចាតម្លៃបានព្រោះឡានធានាភិនភាគជូនអត់បុកប៉ះអត់កាត់តអត់ដូរពណ៌អ្វីដែលពិសេសឡានអត់មានប្រវត្តិកាយហ្គាសទេនៅសំណុំតែម្ដងណាស្រឡាញ់តែម្ដងខ្ញុំបើកបរមួយហ្នឹងស្រឡាញ់តែម្ដងបាទ OK វីដេអូខ្លីៗត្រឹមតែប៉ុណ្នេះសូមគោរពជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានវីដេអូមួយនេះអរគុណ bye bye.